អាដាមជាច័ន្ទបរបុររដ្ឋលេខាធិការក្រសួងព័រមីននឹងជាតំណាងដ៏ខ្ពង់ខ្ពស់របស់អាដាមខៀវកញ្ញរិតរដ្ឋមន្ត្រីក្រសួងព័រមីនបានដឹកនាំគណៈប្រតិភូក្រសួងព័រមីនទៅបំពេញទស្សនកិច្ចកាងាររយៈពេល5ថ្ងៃចាប់ពីថ្ងៃទី23ដល់ថ្ងៃទី27ខែមិថុនាឆ្នាំ2014កន្លងទៅនៅទីក្រុងសៀងហៃសាធារណរដ្ឋប្រជាមនិតចិន គណៈបេសកនៅបំពេញទេសនាកិច្ចនៅថ្ងៃទី24ខែមីតុនាឆ្នាំ2014គណៈប្រតិភូក្រសួងពាណិជ្ជកម្មបានអញ្ជើញធ្វើទេសនាកិច្ចនៅក្រុមហ៊ុន Xianghai Promotion Center for Design ដែលជាក្រុមហ៊ុនរចនាម៉ូតដ៏ល្បីល្បាញនៅទីក្រុងសៀងហៃប្រទេសចិនអេដមជាច័ន្ទបានរបុរបានបញ្ជាក់ជូនភក្តីចិនអំពីស្ថានភាពនយោបាយនៅក្នុងប្រទេសកម្ពុជា រេរដ្ឋាភិបាលក្នុងការដឹកនាំដោយសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសរាជានិយកម្មកម្ពុជាធ្វើឲ្យប្រទេសមានសន្តិភាពមានស្ថិរភាពនឹងការអភិវឌ្ឍរីចចម្រើនគួរឲ្យកត់សម្គាល់ប្រជាពលរដ្ឋបច្ចុប្បន្នមានជីវភាពប្រសើរឡើងជាលំដាប់និងអ្នកវិនិយោគទុនកំពុងតែចាប់អារម្មណ៍ឲ្យធ្វើការវិនិយោគតំណាក់តំណងពាណិជ្ជកម្មក៏កាន់ឡើងជាលំដាប់ផងដែរ ជាមួយគ្នានេះអេដាមរដ្ឋលេខាធិការក្រសួងពាណិជំនានបានបញ្ជាក់ផងដែរអំពីសក្តានុពលដែលកម្ពុជាមានហើយបានផ្ដល់ឲ្យកํานានសេដ្ឋកិច្ចជារៀងរាល់ឆ្នាំក្រៅពីនេះអេដាមបានបង្ហាញអំពីអាទិភាពក្នុងការបណ្ដាក់ទុននៅក្នុងប្រទេសកម្ពុជាដូចជាវិស័យកសិកម្មឧស្សាហកម្មនិងវិស័យទេសចរជាដើម ក្នុងនាមក្រុមហ៊ុនព័រមីនអេដាមជាច័ន្ទបររបូក៏បានអញ្ជើញលោកស៊ូឆាងជានាយកក្រុមហ៊ុន Xianghai Promotion Center for Design មកបំពេញទស្សនកិច្ចនៅប្រទេសកម្ពុជាដើម្បីស្វែងយល់អំពីការច្បាស់ផលិតផលក្នុងការបើកសាខារបស់ខ្លួនក្នុងប្រទេសកម្ពុជាពិសេសនៅ region ភ្នំពេញដែលជាបេះដូងសេដ្ឋកិច្ចរបស់កម្ពុជាហើយក៏អាចផ្ដល់ឱកាសការងារសម្រាប់យុវជនកម្ពុជាជាច្រើនផងដែរ ទីកាឆ្លើយតបលោកប្រធានក្រុមហ៊ុនរចនាមតនៃទីក្រុងសៀងហៃបានស្វាគមន៍ចំពោះការអញ្ជើញនេះដោយលោកសន្យានឹងមកធ្វើទេសនាកិច្ចនៅកម្ពុជានៅពេលខាងមុខដើម្បីពិនិត្យមើលលទ្ធភាពក្នុងការបើកសាខាក្រុមហ៊ុនរបស់ខ្លួនដោយសហការជាមួយនឹងក្រុមហ៊ុនខ្មែរ Holding Group នៅរាជធានីភ្នំពេញ។ លោកនាយកក្រុមហ៊ុនបានបញ្ជាក់ដែលថាក្រុមហ៊ុនសៀងហៃ Promotion Center for Design ជាក្រុមហ៊ុនលំដាប់ឈ្មោះមួយនៅទីក្រុងសៀងហៃនិងនៅសាធារណរដ្ឋប្រជាមានិតចិនខាងជំនាញរចនាម៉ូតគ្រប់ប្រភេទក្នុងនោះមានម៉ូតរបស់ប្រើប្រាស់សំលៀកបំពាក់រថយន្តនិងរចនាម៉ូតអាកាសផងដែរ នៅក្នុងទស្សនៈកិច្ចនៅថ្ងៃបន្ទាប់អៃដាមជីច័ន្ទបារបោនប្រតពភូក្រសួងព័ត៌មានបានជួបវិភាសាការងារជាមួយនឹងថ្នាក់ដឹកនាំក្រុមហ៊ុនសៀងហៃមេឌៀក្រុបដែលដឹកនាំដោយលោកស្រីវ៉ាងចាងជិនអគ្គនាយិកាក្រុមហ៊ុនកិច្ចការទាំងពីរបានរកឃើញចំណុចវិជ្ជមានជាច្រើនដោយមានការយកយល់គ្នាជាពិសេសបានឯកភាពលើគម្រោងផលិតឯកសាររួមគ្នាស្តីពីវិស័យទេសចរណ៍នៅក្នុងប្រទេសកម្ពុជាហើយដើម្បីចាប់ផ្សាយក្នុងបណ្ដាញផ្សព្វផ្សាយរបស់ក្រុមហ៊ុនសៀងហៃមេឌៀក្រុបនៅក្នុងប្រទេសចិន ប្រតិភូក្រសួងបរិមានកម្ពុជាបានស្នើឲ្យភិគិជនសហការផលិតឯកសារលើវិស័យទេសចរនេះហើយក៏បានសំណូមពរឲ្យមានការជួយបណ្ដោះបណ្ដាលដល់មន្ត្រីបរិមាននៅបច្ចេកទេសក្នុងជំនាញសម្រាប់ផលិតកម្ពុជាផ្សេងៗជាពិសេសដល់មន្ត្រីរបស់ទូតទស្សនវិជ្ជាកម្ពុជានិងវិសុខជាតិនកម្ពុជាជួយផ្ដល់ខ្សែវីដេអូឯកសាររឿងភិគិជនរឿងកសាន្តសបៃនានាដល់ទូតទស្សនវិជ្ជាកម្ពុជាផងដែរ លោកស្រីវ៉ាងជៀនជិនបានបញ្ជាក់ថាក្រុមហ៊ុនសៀងហៃមេឌៀគ្រុបមានប្រព័ន្ធផ្សព្វផ្សាយច្រើនដែលកំពុងពេញនិយមនិងមានអ្នកគ្រប់គ្រងជាច្រើនលឺលុបផងដែរក្រុមហ៊ុនកំពុងដំណើរការយានសកម្មក្នុងប្រទេសចិនហើយមកដល់ពេលនេះមានបុគ្គលិកបម្រើការរហូតដល់17637អ្នកដែលអាចនិយាយបានថាជាក្រុមហ៊ុនខាងផ្នែកផ្សព្វផ្សាយដ៏ធំមួយក្នុងប្រទេសចិនក្រុមហ៊ុនក៏មានសាខាជាច្រើននៅក្នុងបណ្ដាប្រទេសមួយចំនួនទៀតផងដែរ លោកស <sh> <shelach>. ្រីអក្យនីយិកាក្រុមហ៊ុនបានបញ្ជាក់ថាកំពុងសម្លឹងមើលទីផ្សារក្នុងប្រទេសកម្ពុជាហើយពេលខាងមុខលោកស្រីមានកម្រោងថានឹងបង្កើតសាខារបស់ខ្លួនក្នុងប្រទេសកម្ពុជាផងដែរជាបន្តបន្ទាប់ក្នុងទស្សនៈកិច្ចនៅទីក្រុងសៀងហៃប្រទេសចិនអេដមជាច័ន្ទប៉ារ៉ូបូរដ្ឋលេខាធិការក្រសួងបរិមានបានចុះហាត់លេខាលើអនុសាសរណៈយកយល់គ្នារវាងក្រសួងបរិមានជាមួយនឹងក្រុមហ៊ុនខ្មែរ Holding Group ដែលមានតំណាងលោកវ៉ាងចិនសាវ នឹងដំណែងវិជាស្ថាន Singhay Asia Pacific Training Center for Economy and Information នៅទីក្រុង Singhay សាធារណរដ្ឋប្រជាមនិតចិនផងដែរអនុស្សរណៈយោគយល់គ្នានេះបានផ្ដោតសំខាន់លើកិច្ចសហការបណ្ដុះបណ្ដាលឆ្លាក់ដោះបត់វិស័យរយៈពេលវែងនឹងគ្លីដល់មន្ត្រីក្រសួងពលរដ្ឋកម្ពុជាលើវិស័យពលរដ្ឋវិទ្យាដើម្បីពង្រឹងលើសមត្ថភាពកាងងារដោយផ្ដោតនៅការបណ្ដុះបណ្ដាលជំនាញផ្សេងផ្សេងបន្ថែមទៀត សូមបញ្ជាក់ថាបច្ចុប្បន្នក្រុមហ៊ុន Khmer Holding Group កំពុងតែចូលរួមចំណែកអភិវឌ្ឍធនធានមនុស្សជាមួយនឹងក្រសួងពាណិជ្ជកម្មដោយផ្ដល់ក្នុងការបណ្ដុះបណ្ដាលលើជំនាញនិងជំនាញផ្សេងៗដល់មន្ត្រីរាជការដើម្បីអភិវឌ្ឍនូវសមត្ថភាពជំនាញទាំងជំនាញធ្វើរបស់ពួកគាត់ឲ្យស្របទៅនឹងការរីកចម្រើននៃបច្ចេកវិទ្យាលើពិភពលោកនាពេលបច្ចុប្បន្នសូមបញ្ជាក់ថាប្រធាននាយកកម្មជានិងសាធារណរដ្ឋប្រជាមានិតចិនបានកំពុងបណ្ដាញចិត្តរួមគ្នា លំការពង្រឹងនិងពង្រីកទំនាក់ទំនងកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរឲ្យកាន់តែរឹងមាំដើម្បីនាំមកនូវសុភមង្គលសន្តិភាពស្ថិរភាពជូនសង្គមនិងប្រជាជននៃប្រទេសទាំងពីរតាមរយៈកិច្ចសហប្រតិបត្តិការនេះរដ្ឋាភិបាលចិនតែងតែផ្ដល់ចំណួយឥតសំដងនិងកម្ចីដល់ប្រទេសកម្ពុជាដើម្បីចូលរួមស្ដារនូវអភិវឌ្ឍសេដ្ឋកិច្ចសង្គមឲ្យមានការរីកចម្រើន មិនត្រឹមតែប៉ុណ្ណោះវិស័យឯកជនរបស់ប្រទេសចិនបានចូលរួមចំណែកវិនិយោគនៅក្នុងប្រទេសកម្ពុជាហើយបានជួយអភិវឌ្ឍសេដ្ឋកិច្ចប្រទេសកម្ពុជានិងលើកកំពស់ជីវភាពរបស់ប្រជាពលរដ្ឋតាមរយៈការបង្កើតការងារនិងផ្ដល់នូវការអភិវឌ្ឍធនធានមនុស្សជាដើម